ចាប់តាមដាក់ការកម្លាំងដែរបណ្ដាយ៉ាងនេះការកម្លាំងជឿនទៅជឿណាព្រោះតែដល់ពេលវាត្រូវទៅក្តៅទៅគឺវាសពូនធម្មតាល្មមមកពេញឆ្នាំបាទបងប្អូនតោះនេះយើងចាំបាទស្លោមកជុំការកផ្លោតោះដាក់បាទនេះយើងស្លោពុះវាចេញបាទដើម្បីកុំឲ្យវាបាទទឹកវាល្អពេកបាទយើងមានត្រីមានកុតមានអីចឹងណាបាទបងដឹងហើយការកផ្លោបាទស្លោទៅមានជាតិមែនទែនបាទឥឡូវយើងចាប់ដើមបាក់ចាប់ដើមដាក់ការកផ្លោបណ្ដាហ្នឹងនេះការកផ្លោឈើមែនទែនចុះណាព្រោះតែដល់ពេលវាត្រូវទៅក្តៅទៅគឺវាសពូនធម្មតាល្មមមកល្មមមកពេញឆ្នាំតែបងប្អូនស្អាតអត់បាទទូទៅបាទចាក់ចាក់ពីដើមមកបាទចូលចិត្តណាការកផ្លោបានដល់ទៅរួចទៀតបាទតាមដៃមកស្លោបានមកស្លោបាទដល់ពេលសម្ដែងយើងនៅឥឡូវនេះបាទគាត់ទៅផ្សារមិនមានមកព្រោះឥឡូវបឹងស្ពាំងហើយគេលុបអាយបងប្អូនអូនឥឡូវទៅចាប់ដាក់បាទទៀតពុកដល់ពេលទឹកពុកមកពុកហើយយើងដាក់ចុះពីឆ្អិនបានហូបមកគ្នាបងប្អូនបងតំណងតែបងប្អូនចូលចិត្តណាបងប្អូនចូលចិត្តអត់ដល់សន្លប់ការប្រាប់ទៅបានយើងបន្ថែមផលិតមួយមុខទៀតបាទអញ្ចឹងហើយសឡបាក់ការកាត់ផ្លោកនេះយើងមានបន្លែពីរមុខបាទគឺផលិតហើយនឹងបាក់ការកាត់ផ្លោកនឹងឯងបាទហើយបន្លែពីរមុខនេះគឺរសជាតិបាទរបៀបស្រុកស្រែបាទគឺឆ្ងាញ់មែនទែនបងប្អូនបាទចាំតែបងប្អូនចាំមើលសិនពីបងប្អូនមកធ្វើការបាទចង់ហូបសឡមកជួបការកាត់ផ្លោកបាទហើយមកបានបាទឆ្ងាញ់ឆ្ងាញ់Thank you.